នៅថ្ងៃច័ន្ទដើមសប្តាហ៍នេះសភាវៀតណាមនឹងប្រកាសតែងតាំងឧបនាយករដ្ឋមន្ត្រីថ្មីចំនួន3នាក់ហើយនឹងដកតំណែងឧបនាយករដ្ឋមន្ត្រីចំនួន2នាក់នេះគឺជាការផ្លាស់ប្តូរបន្ទាប់ពីវៀតណាមបានជួបភាពមិននឹងណផ្នែកនយោបាយក្នុងរយៈពេលប្រមាណឆ្នាំចុងក្រោយនេះដែលត្រូវបានគេមើលឃើញថាប្រធានាធិបតីចំនួន2នាក់និងប្រធានរដ្ឋសភាម្នាក់ត្រូវបានបង្ខំឲ្យចោះចេញពីតំណែងរដ្ឋសភានៃប្រទេសវៀតណាមនាថ្ងៃច័ន្ទនេះនឹងធ្វើការបោះឆ្នោតដើម្បីតែងតាំងឧបនាយករដ្ឋមន្ត្រីថ្មីចំនួន3នាក់ក៏ដូចជាដើម្បីដកឧបនាយករដ្ឋមន្ត្រីបច្ចុប្បន្ន2នាក់ចេញពីតំណែងកំឡុងការបើកសម័យប្រជុំវិសាមញ្ញមួយដែលមានរយៈពេល1ថ្ងៃនៅក្នុងទីក្រុងហាណូយបើយោងតាមទីភ្នាក់ងារព័ត៌មាន Reuters ដែលបានចេញផ្សាយនៅថ្ងៃច័ន្ទទី26ខែសីហាឆ្នាំ2024នេះបានឲ្យដឹងថាមិនតែប៉ុណ្ណោះកំឡុងសម័យប្រជុំវិសាមញ្ញខាងលើសភាវៀតណាមក៏នឹងត្រូវបោះឆ្នោតដើម្បីតែងតាំងមន្ត្រីបរដ្ឋឋានថ្មីព្រមទាំងរដ្ឋមន្ត្រីយុទ្ធធរថ្មីផងដែរយ៉ាងណាមិញសេចក្តីថ្លែងការណ៍របស់សភាវៀតណាមមិនបានបញ្ជាក់អំពីឈ្មោះរបស់ក្រុមមន្ត្រីដែលត្រូវបានតែងតាំងថ្មីនិងមន្ត្រីដែលត្រូវចាក់ចេញពីតំណែងនោះទេក៏បញ្ជាក់ផងដែរថាការផ្លាស់ប្តូរនៅថ្ងៃច័ន្ទនេះគឺបន្ទាប់ពីវៀតណាមបានជួបភាពមិននឹងណផ្នែកនយោបាយនៅក្នុងរយៈពេលប្រមាណឆ្នាំចុងក្រោយនេះដែលបានមើលឃើញប្រធានាធិបតី2នាក់និងប្រធានរដ្ឋសភាម្នាក់ត្រូវបានបង្ខំឲ្យចុះចេញពីតំណែងសប្តាហ៍នេះវៀតណាមមានឧបនាយករដ្ឋមន្ត្រីស្រុកចំនួន4នាក់ធ្វើការក្រោមនាយករដ្ឋមន្ត្រីលោកផាមមិនជីងនៅក្រោយការបោះឆ្នោតនៅថ្ងៃច័ន្ទចំនួនឧបនាយករដ្ឋមន្ត្រីវៀតណាមនឹងកើនដល់5នាក់